ប្រជុំរឿងជាដកសេចក្តីសុខក្នុងផ្លូវធម៌សុខៈវិហារជាដកការគ្រេព្រះសម្មាសម្ពុទ្ធគង់នៅព្រៃអនុបយៈពវ័នក្បែរក្រុងអនុបយៈនគរទ្រង់សម្ដែងជាដកដល់ព្រះភតិយៈថេរៈឲ្យឃើញពីក្តីសុខក្នុងភាពពិបុពចិត្តដំណើរថាការកន្លងទៅនៅសម័យព្រះបាទព្រហ្មទត្តទ្រង់គ្រងមានសម្បត្តិនៅក្រុងពារាណសីតថាគតកាលជាព្រាហ្មណ៍មានទ្រព្យសម្បត្តិហូរហៀរនិងមានព្រះនាមថាឧទចៈដោយសារតែឃើញពីទោសនៃកាមគុណទើបគាត់លះបង់ទ្រព្យសម្បត្តិទាំងអស់ចេញទៅសាងខ្លួនជាអីសិនលុះពេលបានត្រាស់ដឹងហើយក៏បានក្លាយជាអាចារ្យទីសាបមកបង្រៀនតបោះចំនួន500រូបគ្រាមួយគាត់បាននិមន្តមកបិណ្ឌបាតនៅក្រុងពារាណសីជាមួយពួកសិស្សទាំងអស់ព្រះបាទព្រហ្មទត្តឃើញហើយក៏មានសេចក្តីស្ដេចខ្លាហើយគិតថាតបោះនេះមានវ័យជរាណាស់ហើយបើត្រឡប់ទៅក្នុងព្រៃវិញប្រកបជាលំបាកណាស់ទើបនិមន្តព្រះអង្គឲ្យគង់នៅចាំព្រះវស្សានៅក្នុងព្រះឧទានរបស់ព្រះអង្គចំណែកឯបណ្ដាសិស្សទាំងអស់ក៏និមន្តត្រឡប់ទៅព្រៃហេមពាន្តវិញលុះថ្ងៃមួយមានតបោះចំណាស់ម្នាក់នឹកដល់គ្រូរបស់ខ្លួនពេកទើបធ្វើដំណើរមកសួរសុខទុក្ខដល់ឧទានហើយក៏ស្នាក់នៅទីនោះតាមម្ដងទៅលុះព្រឹកឡើងព្រះបាទព្រហ្មទត្តទ្រង់យាងមកកាន់ដំណាក់តបោះរូបនោះប៉ុន្តែតបោះនោះពុំបានងើបក្រោមគោរពព្រះអង្គទេហើយថែមទាំងពោលថាអហោសុខំអហោសុខំមានន័យថាសុខស្រួលណាស់សុខស្រួលណាស់ព្រះបាទព្រហ្មទត្តឃើញដូច្នេះក៏ខ្មាស់ដេះដៀលតបោះរូបនោះថាជាមនុស្សអញ្ចិលប៉ុន្តែតបោះជាគ្រូបានពន្យល់ថាការមុននឹងចេញបួសតបោះរូបនេះធ្លាប់ជាព្រះរាជាមួយអង្គដែរហើយពេលនៅជាខរិវាសនោះទ្រង់មិនដែលបានមានដីសុខឡើយលុះពេលចេញបួសហើយក៏ទើបដឹងថាមិនមានដីសុខណាស្មើនឹងដីសុខក្នុងភាពជាបុព្វជិតនោះទេម្ល៉ោះហើយទើបតបោះមានអរិយាបថនិងវិជ្ជាដូច្នេះព្រះបាទព្រហ្មទត្តបានស្ដាប់វិជ្ជារបស់គ្រូរបស់គ្រូតបោះនោះក៏រងាយអស់ទោសៈរួចថ្វាយបង្គំលាតបោះចេញទៅព្រះរាជវាំងវិញទៅកាលក្រោយមកតបោះរូបនោះក៏កើតជាព្រះភពយៈធរៈរីឯគ្រូតបោះនោះគឺជាអង្គតថាគតនៅលើលោកនេះមានសេចក្តីសុខណាស់ស្មើនឹងសេចក្តីសុខក្នុងព្រះធម៌ឡើយ